ជំរាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទវ៉ែនសវុទ្ធីសូមជូនព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់សំខាន់កម្ពុជាចាត់ទុក UNDP ជាដៃគូការងារដ៏រឹងមាំក្នុងការបោះសម្អាតមីនមេដឹកនាំយោធារុស្ស៊ីនិងមីយ៉ាន់ម៉ាបដិញ្ញាជំរុញទំនាក់ទំនងនៅឯកិច្ចប្រជុំទីក្រុងមូស្គូតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ ព័ត៌មានពិសដាកម្ពុជាចាត់ទុក UNDP ជាដៃគូការងារដ៏រឹងមាំក្នុងការបោះសម្អាតមីននៅកម្ពុជាដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលធ្វើយ៉ាងណាឲ្យកម្ពុជាគ្មានមីននៅឆ្នាំ2025អយុធ្យាទេសរដ្ឋមន្ត្រីលីថុចអនុប្រធានទីមួយអាជ្ញាធរមីនបានចាត់ទុកអង្គការ UNDP ជាដៃគូការងារដ៏រឹងមាំនិងធ្វើការងារមិនខ្លាចការនឿយហត់ជាមួយអាជ្ញាធរមីន ដែលបានចូលរួមយ៉ាងសកម្មក្នុងការស្វែងរកការគាំទ្រដល់គម្រោងបោះសម្អាតមីនទាំងផ្នែកថវិកាសម្ភារៈនិងការផ្តល់ប្រឹក្សាបច្ចេកទេសក្នុងឱកាសចូលជួបសម្ដែងការគួរសមនិងជម្រាបលារបស់អាយវដំនិចបេរេហ្វតតំណាងអង្គការ UNDP ប្រចាំនៅកម្ពុជាដែលបញ្ចប់អាណត្តិបេសកកម្មរយៈពេល5ឆ្នាំនៅកម្ពុជាកាលពីថ្ងៃទី22 ខែមិថុនាឆ្នាំ2021នៅទីស្នាក់ការអាជ្ញាធរមីន អាយុដំទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាក្រោមជំនួយគ្រប់គ្រងខាងលើនិងក្រោមការសម្របសម្រួលរបស់អាយុដំនិចបេរេហ្វតចាប់ពីឆ្នាំ2016អាយុដំបានខិតខំប្រឹងប្រែងគៀងគើនៅធនធានកិត្តជាថវិការសរុបជាង32លានពីសែនដុល្លារសហរដ្ឋអាមេរិកដែលនឹងត្រូវប្រើប្រាស់រហូតដល់ឆ្នាំ2025ក្នុងគោលដៅបញ្ចប់ការគម្រាមកំហែងដោយសារមីនស្របតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជា អាយុដំបានសប្បាយរីករាយដែលបានបំពេញការងារនៅកម្ពុជាព្រមទាំងទទួលបាននូវកិច្ចសហប្រតិបត្តិការយ៉ាងល្អនិងការគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាលើការរួមចំណែកអភិវឌ្ឍនៅកម្ពុជាក្នុងនោះរួមមានការងារបោះសម្អាតមីនមនុស្សធម៌ផងដែរក្រោមការងារដឹកនាំរបស់អាយុដំទេសរដ្ឋមន្ត្រីលីថុចអនុប្រធានទីមួយអាជ្ញាធរមីនដែលបានចូលរួមចំណែកក្នុងការផ្តល់ដីមានសុវត្ថិភាពជូនប្រជាពលរដ្ឋនៅទីជនបទ នឹងកាត់បន្ថយអត្រាគ្រោះថ្នាក់ដោយសារមីនក្នុងឱកាសនោះអាយុដំទេសរដ្ឋមន្ត្រីលីថុចបានថ្លែងអំណរគុណនិងវាយតម្លៃខ្ពស់ចំពោះអង្គការ UNDP ដែលបានចូលរួមចំណែកគាំទ្រដល់ការងារអភិវឌ្ឍនៅកម្ពុជាលើគ្រប់វិស័យក្នុងនោះវិស័យបោះសម្អាតមីនតាមរយៈគម្រោងបោះសម្អាតមីនដើម្បីឲ្យលទ្ធផលចាប់តាំងពីឆ្នាំ2006 រហូតដល់ឆ្នាំ2025ខាងមុខ UNDP បានគៀងគើនៅធនធានសរុបថវិកាប្រមាណ 84.8 លានដុល្លារសហរដ្ឋអាមេរិកផ្ដោតលើខេត្តបាត់ដំបងប៉ៃលិននិងខេត្តបន្ទាយមានជ័យក្រោមការចូលរួមផ្ដល់ជំនួយគាំទ្រពីបណ្ដាប្រទេសម្ចាស់ជំនួយនិងដៃគូអភិវឌ្ឍន៍រួមមាន UN អូស្ត្រាលីកាណាដាសាធារណរដ្ឋកូរ៉េស្វីសអេស្ប៉ាញសហរដ្ឋអាមេរិកអូទ្រីសអង់គ្លេសណូវែសហ្សេឡង់បេសិកនិងបារាំង ដែលក្នុងនោះ អង្គការ UNDP បានរួមចំណែកថវិកាសរុបជាង6លានដុល្លារសហរដ្ឋអាមេរិក សូមបញ្ជាក់ថាក្នុងបេសកកម្មរយៈពេល5ឆ្នាំនេះ សម្រាប់វិស័យសកម្មភាពមីនមនុស្សធម៌ អាយុដំនិចបេរេហ្វតបានទទួលនៅមេដាយមាសសហមេត្រីថ្នាក់មហាសេរីវត្តពីរាជរដ្ឋាភិបាលកម្ពុជាក្នុងឱកាសប្រារព្ធសន្និបាតជាតិវិស័យសកម្មភាពមីនក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជានាថ្ងៃទី17 ខែឧសភាឆ្នាំ2013រីឯកម្ពុជាសីអេតបន្តរួមគ្នាសម្រេចឲ្យបាននៅគោលដៅទាំងឡាយដែលបានចែងនៅក្នុងគំនិតដូចផ្ដើមកិច្ចព្រមព្រៀងសកលដើម្បីឲ្យកម្ពុជាមានលទ្ធភាពអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនក្នុងឱកាសទទួលជួបជាមួយអាយុដំបៃចុនហេងបេកឯកអគ្គរដ្ឋទូតសីអេតប្រចាំនៅកម្ពុជាកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2006នៅទីស្តីការក្រសួងអាយុដំអិតសំហេង រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាក្នុងជំនួបនេះភាគីទាំងពីរបានសម្ដែងនូវការពេញចិត្តនិងវាយតម្លៃខ្ពស់លើកិច្ចសហប្រតិបត្តិការយ៉ាងល្អរវាងរដ្ឋាភិបាលប្រទេសទាំងពីរលើគ្រប់វិស័យជាពិសេសលើវិស័យការងារនិងបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដែលភាគីទាំងពីរក៏មានគម្រោងកិច្ចសហប្រតិបត្តិការជាច្រើនដែលកំពុងបន្តនិងសមិទ្ធផលជាច្រើនដែលភាគីទាំងពីរបានខិតខំសម្រេចបា
ជាពិសេសភាគីទាំងពីរក៏បានពិភាក្សាគ្នាទៅលើប្រធានបទសំខាន់ៗដែលកម្ពុជាស៊ីអេតបាននឹងកំពុងបន្តអនុវត្តសម្ដៅសម្រាប់ឲ្យបាននៅគោលដៅរួមទាំងកម្រិតជាតិនិងពិភពលោកមួយគំនិតផ្ដួចផ្ដើមកិច្ចព្រមព្រៀងសកលពីសិទ្ធិការងារនិង3អភិវឌ្ឍធនធានមនុស្សឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាក្រៅពីបានផ្ដល់ការគាំទ្រចំពោះគំនិតផ្ដួចផ្ដើមសកល កម្ពុជាក៏បានកំពុងអនុវត្តបានយ៉ាងល្អនៅការបញ្ញាចិត្តរបស់ខ្លួនក្នុងការគ្រប់គ្រងនៅគំនិតប្រដូចផ្ដើមកិច្ចព្រមព្រៀងសកលនេះមួយបន្តពង្រឹងការអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពនិងវិសោធនកម្មច្បាប់ស្ដីពីការងារដើម្បីឆ្លើយតបនឹងតម្រូវការនៃការធានាបាននូវលក្ខខណ្ឌការងារល្អប្រសើរនិងភាពសុខដុមនីយកម្មក្នុងទំនាក់ទំនងវិជ្ជាជីវៈ ពីពង្រឹងការអនុវត្តច្បាប់ស្តីពីសហជីពដើម្បីធានាបាននូវសិទ្ធិសេរីភាពអង្គការវិជ្ជាជីវៈដែលតំណាងឲ្យសម្លេងនិងឆន្ទៈពិតប្រាកដរបស់កម្មករនិយោគជិតនិងនិយោជកក្នុងការការពារនូវសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់ពួកគេនិងជាដៃគូសន្តិភាពដ៏មានប្រសិទ្ធភាពក្នុងកិច្ចសន្តិភាពសង្គម 3 ពង្រឹងការអនុវត្តច្បាប់ស្តីពីប្រាក់ឈ្នួលអបអបរមាជាក្របខណ្ឌគតិយុត្តរឹងមាំក្នុងការការពារប្រកបដោយនិរន្តរភាពនៅប្រាក់ឈ្នួលរបស់កម្មករនិយោគជិតនិងធានានូវការប្រើប្រាស់យន្តការចរចាត្រីភាគីតាមបែបប្រជាធិបតេយ្យក្នុងការកំណត់ប្រាក់ឈ្នួលអបអបរមារបស់កម្មករនិយោគជិតដោយឈលលើលក្ខណៈវិនិច្ឆ័យបែបវិទ្យាសាស្ត្រដើម្បីភាពរីកចម្រើនទាំងអស់គ្នានិងទី 4 ពង្រឹងចន្ទការដោះស្រាយវិវាទការងារទាំងនៅដំណាក់ការផ្សះផ្សានៃក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងក្រៅប្រព័ន្ធតុលាការដោយក្រុមប្រឹក្សាអាជ្ញាកណ្ដាលសម្ដៅធានាបាននូវយុត្តិធម៌ការងារកាត់បន្ថយបាននូវបញ្ហាប្រឈមរវាងនិយោជកនិងកម្មករនិយោជិតក៏ដូចជាបង្កើនភាពជឿជាក់លើប្រព័ន្ធដោះស្រាយវិវាទរវាងភាគីពាក់ព័ន្ធដែលកាន់តែធ្វើឲ្យវប្បធម៌នៃកិច្ចសន្ទនាសង្គមមានភាពរឹងមាំ ឯកឧត្តមរដ្ឋមន្ត្រីបានស្នើសុំប្រទេសស៊ីអេតជួយគាំទ្រដល់វិស័យការងាររបស់កម្ពុជាបន្តទៀតជាពិសេសអភិវឌ្ឍធនធានមនុស្សនិងការកសាងសមត្ថភាពខណៈដែលប្រទេសស៊ីអេតតែងតែជួយគាំទ្រនិងផ្តល់ជំនួយដល់កម្ពុជាទាំងផ្នែកមនុស្សធម៌ទាំងការអភិវឌ្ឍរៀងរហូតមកចំណែកឯរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបញ្ជាក់ថា រោងចក្រផលិតរ៉ែមាសនៅតំបន់អូខ្វាវខេត្តមណ្ឌលគិរីជាគំរូអាជីវកម្មល្អដែលមិនប៉ះពាល់ដល់បរិស្ថាននិងសង្គមខណៈក្រុមហ៊ុនរ៉ឺណេសង់មីនេរ៉លខេមបូឌីលីមីតធីតជារោងចក្រឧស្សាហកម្មលក្ខណៈស្តង់ដារអន្តរជាតិត្រឹមត្រូវសូមស្ដាប់នាយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍លំអិតអំពីរឿងនេះ ឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានឮដឹងថាក្រុមហ៊ុនរឺណេសង់មីនីមលលីមីតធីតជាក្រុមហ៊ុនលំដាប់ពិភពលោកដែលមានការបដិញ្ញាចិត្តខ្ពស់ដែលមិនធ្វើឲ្យប៉ះពាល់ដល់បរិស្ថានប្រជាជននិងសហគមន៍ដែលរស់នៅជុំវិញតំបន់ដែលខ្លួនបានធ្វើអាជីវកម្មនោះទេ ឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាការធ្វើអាជីវកម្មរ៉ែមាសនៅក្នុងតំបន់អូខ្វាវខេត្តមណ្ឌលគិរីនេះគឺមានស្ថានភាពធូរស្រាលទៅលើបញ្ហាបរិស្ថានទៅវិញទេព្រោះក្រសួងបានដំណើរឲ្យក្រុមហ៊ុនធ្វើការវាយតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមជាមុនទើបអនុញ្ញាតឲ្យធ្វើអាជីវកម្មនេះការធ្វើអាជីវកម្មមាសកម្រិតឧស្សាហកម្មនេះតាមពិតទៅវា ធូរស្រាលទេបញ្ហាបរិស្ថាននេះបាទព្រោះដោយសារទី1ក្រុមហ៊ុនរណៃសង់ដោយក្រុមហ៊ុនដទៃទៀតដែរគឺយើងតម្រូវឲ្យគាត់ធ្វើការវាយតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមបាទហើយកិច្ចការនេះគឺគាត់ត្រូវធ្វើជាមួយនឹងក្រសួងបរិស្ថានក្រុមហ៊ុនរណៃសង់ដែរគឺគាត់បានធ្វើកិច្ចការនេះលាត់លំជាមួយនឹងក្រសួងបរិស្ថានហើយដូចយើងឃើញថ្ងៃនេះអញ្ចឹងអ្វីដែលបានឯកភាពគ្នាបាទបានធ្វើការជាមួយគ្នានេះគឺគាត់បានធ្វើទៅ
Renaissance Minimal Limited ចំពោះការអនុវត្តស្តង់ដារអាជីវកម្មដោយមិនត្រឹមតែធ្វើជាអាជីវកម្មរ៉ែមាសនៅក្នុងទឹកដីកម្ពុជានោះទេប៉ុន្តែក្រុមហ៊ុនក៏ត្រូវឆ្លើយតបទៅនឹងសង្គមជាតិនិងប្រជាជនផងដែរ អាយុដំសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានបញ្ជាក់ថាដំណើរការអាជីវកម្មនិងប្រតិបត្តិការធនធានរាយនៅការដ្ឋាននិងរោងចក្រចម្រាញ់រាយមាសនេះត្រូវបានអនុវត្តដោយប្រកាន់យកតាមនិយាមអន្តរជាតិស្ដីពីការការពារគុណភាពបរិស្ថាននិងផលប្រយោជន៍សង្គមនៅក្នុងសហគមន៍មូលដ្ឋាន ក្រសួងក៏បានត្រួតពិនិត្យយ៉ាងម៉ត់ចត់ដោយយន្តការត្រួតពិនិត្យនិងអភិបាលកិច្ចពហុភាគីក្នុងការជំរុញធានាឲ្យបានសម្រេចតាមគោលដៅសេដ្ឋកិច្ចបរិស្ថាននិងគោលដៅសង្គមស្របតាមផែនការកំណត់ដោយបរិស្ថានផងដែរ
គួរជំរាបថាវត្តមាននៃរោងចក្រចម្រាញ់រ៉ែមាសរបស់ក្រុមហ៊ុនរ៉េណេសង់មីនីមលលីមីធីតដែលត្រូវបានបើកដំណើរការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2021ជាកំណត់ត្រាដំបូងជាប្រវត្តិសាស្ត្រនៃការចាប់ផ្ដើមឧស្សាហកម្មចម្រាញ់រ៉ែមាសរបស់កម្ពុជា ដែលកើតចេញពីគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបាននាំយកនូវសន្តិភាពស្ថិរភាពនយោបាយនិងការឯកភាពជាតិជូនជាតិនិងមាតុភូមិដែលជាកត្តាចាំបាច់បំផុតនិងមិនអាចខ្វះបានក្នុងការអនុញ្ញាតឲ្យមានការវិនិយោគទ្រង់ទ្រាយធំនៅក្នុងវិស័យធនធានរ៉ែនេះនាងខ្ញុំហាន់សេរីណាវិជ្ជជាតិកម្ពុជា ជាមួយគ្នានេះក្រសួងពាណិជ្ជកម្មបានណែនាំដល់ម្ចាស់សហគ្រាសផលិតនិងកែច្នៃគ្រាប់កាហ្វេនិងផលិតផលផ្ទះបាយអាចទៅចូលរួមពីព័ត៌មានទំនិញនៅប្រទេសសង្ហបុរីដើម្បីជំរុញការនាំចេញក៏ដូចជាការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគរវាងប្រទេសកម្ពុជាសង្ហបុរីនិងបណ្ដាប្រទេសដទៃទៀតក្នុងតំបន់និងលើពិភពលោក យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មដែលបញ្ជាក់ជាទទួលបានបានឲ្យដឹងថាក្រុមហ៊ុនរៀបចំសេវាសន្និសិទនិងពិព័រណ៍ពាណិជ្ជកម្មរបស់ប្រទេសសង្ហបុរីនិងរៀបចំពិព័រណ៍ផលិតផលកាហ្វេនិងភោជនីយដ្ឋានអាស៊ីឆ្នាំ2021ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2021នៅមជ្ឈមណ្ឌលតាំងពីព័រណ៍ សេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មបានបន្តទៀតថាជំវិញការរៀបចំព្រឹត្តិការណ៍ពិព័រណ៍ពាណិជ្ជកម្មនេះក្រុមហ៊ុន CEMS របស់ប្រទេសសង្ហបុរីនឹងរៀបចំជាពីរទម្រង់ដើម្បីផ្តល់ជម្រើសដល់អ្នកចូលរួមគឺទី1ចូលរួមដោយផ្ទាល់នៅប្រទេសសង្ហបុរីដោយអ្នករៀបចំកម្មវិធីបានផ្តល់ទីតាំងដល់ប្រទេសកម្ពុជាចំនួន 36 ម៉ែត្រការ៉េក្នុងនោះ9ម៉ែត្រការ៉េផ្តល់ជូនស្ថានទូតកម្ពុជាប្រចាំនៅប្រទេសសង្ហបុរីដោយឥតគិតថ្លៃសម្រាប់ផ្សព្វផ្សាយផលិតផលវប្បធម៌និងទេសចរណ៍ និង 27 ម៉ែត្រការ៉េស្មើនឹង3 ស្តង់ជូនដល់ក្រុមហ៊ុនមកពីកម្ពុជាសម្រាប់ផ្សព្វផ្សាយផលិតផលកាហ្វេនិងផលិតផលផ្ទះបាយដើម្បីស្វែងរកដៃគូពាណិជ្ជកម្មដោយត្រូវបង់កម្រៃស្តង់ចំនួន 16,560 ដុល្លារសហរដ្ឋអាមេរិកស្មើនឹង 16,560 ដុល្លារសហរដ្ឋអាមេរិក ស្តង់មួយមានតម្លៃ 3,866 ដុល្លារសហរដ្ឋអាមេរិកទី2ចូលរួមតាមប្រព័ន្ធអនឡាញ អ្នកចូលរួមត្រូវបង់កម្រៃជាកញ្ចប់ចំនួន 1,500 ដុល្លារសង្ហបុរីស្មើនឹង 1,110 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយក្រុមហ៊ុនក្រសួងពាណិជ្ជកម្មបានបញ្ជាក់ថាម្ចាស់សហគ្រាសផលិតនិងកែច្នៃគ្រាប់កាហ្វេនិងផលិតផលផ្ទះបាយដែលមានចំណាប់អារម្មណ៍និងមានបំណងស្វែងរកដៃគូផ្គត់ផ្គង់នៅទីផ្សារសង្ហបុរីឬទីផ្សារក្នុងតំបន់សូមទំនាក់ទំនងដោយផ្ទាល់នៅការិយាល័យនាយកដ្ឋានកិច្ចការពិព័រណ៍ អគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី 17 ខែសីហាឆ្នាំ2021ជាកំណត់ចំណែកឯរដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងថាក្រុមការងាររបស់រដ្ឋបាលរាជធានីភ្នំពេញបាននឹងកំពុងស្ដារប្រឡាយលូ 5 ដែលមានប្រវែងជាង1គីឡូម៉ែត្រស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យដោយគ្រោងនឹងបញ្ចប់នៅខែកក្កដាខាងមុខនេះដើម្បីបង្ហូរទឹកភ្លៀងនារដូវវស្សាឲ្យបានលឿន ពិសេសទៅកាន់ស្ថានីយ៍បូមទឹកបញ្ជាការលិចលង់លំនៅឋានរបស់ប្រជាពលរដ្ឋលោកដួងច័ន្ទសារ៉ាត់ប្រធានអង្គភាពលូទឹកបូមទឹកនៃមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានឲ្យដឹងកាលពីថ្ងៃទី22ខែមិថុនាថាដោយមានការយកចិត្តទុកដាក់និងចង្អុលបង្ហាញណែនាំពីអាយ៉ូដមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញក្នុងការដោះស្រាយការស្ដារប្រព័ន្ធបង្ហូរទឹកជាពិសេសប្រឡាយមេនៅរាជធានីភ្នំពេញ ខណៈនេះមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញដែលមានអង្គភាពលូទឹកបូមទឹកនិងស្ថានីយចម្រោះទឹកកខ្វក់បាននឹងកំពុងធ្វើសកម្មភាពស្ដារប្រឡាយលូ 5ដើម្បីរំដោះចំនួនទឹកភ្លៀងនារដូវវស្សានេះនិងមួយផ្នែកទៀតកុំឲ្យហូរចូលប្រឡាយបឹងទំពុននិងជន់លិចលំនៅឋានរបស់ប្រជាពលរដ្ឋលោកដួងច័ន្ទសារ៉ាត់បានបន្តទៀតថា ប្រឡាយលូ 5មានប្រវែង1000ម៉ែត្រទៅទឹងទំហំ15ទៅ30ម៉ែត្រចាប់ពីប្រឡាយលូ 5ផ្លូវវែងស្រេងដល់ស្ថានីយ៍បូមទឹកលូ 5ការដ្ឋាននេះបានចាប់ផ្ដើមស្ដារដោយប្រើប្រាស់សាឡុងកាលពីថ្ងៃទី 19ខែមិថុនាហើយគ្រោងបញ្ចប់នៅពាក់កណ្ដាលខែកក្កដាខាងមុខនេះលោកបានបញ្ជាក់ទៀតថាប្រឡាយនេះមានតួនាទីយ៉ាងសំខាន់
ក្នុងការរំដោះទឹកក្នុងមូលដ្ឋានខណ្ឌពូសែនជ័យខណ្ឌសែនសុខនិងខណ្ឌមានជ័យដោយទឹកហូរចូលប្រឡាយលូ5ទៅស្ថានីយលូ5ទើបបូមទម្លាក់ទៅប្រឡាយមួនិងបន្តចុះទៅជើងឯកលោកដួងច័ន្ទសារ៉ាត់បានបន្តទៀតថាប្រឡាយលូ5នេះពោពេញទៅដោយសំរាមនិងភក់ពិសេសការអំពៅត្រូវបានប្រជាពលរដ្ឋដឹកទៅទម្លាក់ចូលក្នុងប្រឡាយនេះតែម្ដងដូច្នេះលោកសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាទុកដាក់សំរាមឲ្យបានត្រឹមត្រូវទៅតាមទីតាំងដែលក្រុមហ៊ុនប្រមូលសំរាមបានកំណត់កុំបោះសំរាមចូលក្នុងប្រឡាយទឹកនាំឲ្យបាត់របាំងទឹកមិនអាចហូរដល់ស្ថានីយ៍លោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តទៅនេះសូមជូនព័ត៌មានអន្តរជាតិលោកនីកូឡៃផាកធូស៊ីវលេខាធិការក្រុមប្រឹក្សាសន្តិសុខនៃប្រទេសរុស្ស៊ីនិងមេដឹកនាំយោធាមីយ៉ាន់ម៉ាបានបដិញ្ញាចិត្តពង្រឹងសន្តិសុខនិងចំណងទំនាក់ទំនងផ្សេងទៀតរវាងប្រទេសទាំងពីរនៅក្នុងកិច្ចប្រជុំនៅទីក្រុងមូស្គូកាលពីថ្ងៃទី21ខែមិថុនានេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA កាលពីថ្ងៃទី22ខែមិថុនាមេដឹកនាំយោធាមីយ៉ាន់ម៉ាគឺឧត្តមសេនីយ៍មីនអំឡាំងបានធ្វើដំណើរទៅរដ្ឋធានីនៃប្រទេសរុស្ស៊ីកាលពីថ្ងៃអាទិត្យដើម្បីចូលរួមសន្និសីទសន្តិសុខមួយនៅសប្តាហ៍នេះអ្នកនាំពាក្យលោកឌីមីទ្រីផាកូវបាននិយាយនៅថ្ងៃច័ន្ទថាប្រធានាធិបតីលោកវ្លាឌីមៀពូទីននឹងមិនជួបជាមួយលោកមីនអំឡាំងទេក្រុមសកម្មជនសិទ្ធិមនុស្សបានចោទប្រកាន់ទីក្រុងមូស្គូថាបានធ្វើឲ្យមានភាពស្របច្បាប់ដល់រដ្ឋាភិបាលយោធារបស់មីយ៉ាន់ម៉ាដែលបានឡើងកាន់អំណាចនៅក្នុងរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈដោយបន្តទស្សនកិច្ចទ្វេភាគីនិងកិច្ចព្រមព្រៀងអាវុធប្រទេសរុស្ស៊ីបាននិយាយថាខ្លួនបានមានទំនាក់ទំនងយូរអង្វែងជាមួយមីយ៉ាន់ម៉ាតាមរបាយការណ៍របស់ស្ថានីយ៍ទូរទស្សន៍ MOTV របស់មីយ៉ាន់ម៉ាបាននិយាយថាលោកមីនអំឡាំងនិងលោកផាធូស៊ីងបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរស្ដីពីវិធានការសន្តិសុខកិច្ចការបច្ចុប្បន្នរបស់ប្រទេសមីយ៉ាន់ម៉ានិងបានយល់ព្រមរក្សាទំនាក់ទំនងល្អរវាងយោធារបស់ពួកគេទាំងពីរព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចប់តែប៉ុណ្ណេះ